Nè bọn, phơi anh nắng. Bát bốn. Mình tới sài tế anh ngay nắng. Cứ thật ai ta rộng ô. Ngày ní, chui thư ca cập bạch cập bọc. Quýt bốn. Mình tới tế ế. Thầy mình tới, bái xâm ló cho anh sạp. Cứ tha mà hai con. Áo viên dọc bái, thì áo viên nắng ná. Bọn anh miên con trai có đoàn bàn to bụi. Khi nhau mày nè, rọc mày cọp có miên phong. Chắc bà chị đạch bụi hai. Đạch ấy miếng nơi khmer xót năng nà. Tại tiết miên được kê đội anh hai. Tôi ơi, chọc bài cho ai ơi anh. Cha mai. Anh chụp lên ngay. Tao mai. Miên con tròn chùm nước đai chưa khlạp đai. Mên hai bóng. Mình niên, nhầm cực tao bên hai ná bà nhầm. Nếp ôn, cực căng nghiệp tiền ở trán. Cũng kết đa chào bà bôn bếch. Này anh, rồi đây chưa vô tới khi nhóm phong nè. Ba dương mình xong con kê tế. Đó cha tớ. Ba nẹ nà thay đẹp xa. Hai. Có nhau mình chăng vậy đấy. Anh viên mình cất. Mình không biết. Sao ba con có biết bị bạ đấy. Cha tớ. Thay luôn đấy tớ. Cái nhóm á, bọn đang anh chăng á. Cái nhóm mình do anh tê. Nhẹ nàn á, có cái ta anh an đấy. Nè anh, cũng thác cái nhóm an á. Thông bằng phốt cứ xây. Bà anh mình chưa, anh xa nè. Hơi, cái nhóm mình chăng thì dây đấy. Xong con kê cả xong tư. Dơ. Nè bằng quách, đặt chọc luôn ta. Cái nhóm người đẹp nè. Chị chê vô tới chân nén. Sao hình chê. Mom. Nè. Bà ai khlách, ai hai khmê khmê, ai cầm đó ban chỉ khnê tư. Khnhóm tư ơi. Anh còn chẳng đai. Rốt chật chật khnê tư. Cầm đà chẳng ai khnê bếc ná. Đã bong, mơ khnê khnê phong ná. Mà này tên nè, buộc châm chẹp giặc luôn ơi. Tỏ, là bong tư. Đây một con ánh sẵn lãnh khỉa mèn vui. Sẵn lãnh khỉa mèn. Tôi chắc cài chứ mà. Chứ lúc nếp rất là nghiệt. Sao vậy mấy? Hả đây tế. Tớ.
Hey! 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 Bọn ai mau bình cá ngắt ngắn khi nhung phải nhảy lô bật lăng ơ con từ được cặp ô bắt đai bắt đam khi nia ở hô hai tay mà đong chân ta bàn chỉ chật bóng chùm bẹ đọ vì mình rút nhu na ê chụp sân mơ mất cô lên dây hai ó ពីមុនមែនតែឥឡូវនេះខ្ញុំជាប្រពន្ធគេហើយណាប្រយ័ត្នមកកលេដល់កូនប្រកាសជារឿងធំហើយអានិយាយអញ្ចឹងណាត្រូវចិត្តបងម៉ាច់ចំពោះបងវិញណាទោះបីជាស្លាប់តែហោងក៏បងនៅតែស្រឡាញ់អូនដែរហើយស្រឡាញ់ជាងមុនទៅទៀតណោះបានហើយទៅផ្ទះវិញទៅតែគេឃើញរឿងធំហើយអូយបើសិនជាចាប់ឲ្យវាផុតតែកុំរំលឹកតែតែតែដោយទោះជាមានឧបសគ្គយ៉ាងណាក៏បងតស៊ូយកនៅបានដែរយើងធំលើផែនដីអូនក៏ស្រឡាញ់បងដែរតែសុំតែម្យ៉ាងកុំបោះបងអូនចោលណាខ្លាចតែអូនវិញទេមកភូមិនេះអូនស្អាតជាងគេអ្នកណាក៏ល្បីដែរបងខ្លាចអូនបានតែគេកុំអាដេកអីឯងយប់នេះខ្ញុំចង់ជជែកលេងឲ្យបានយូរបន្តិចឯងចង់ស្ដាប់ខ្ញុំកោតត្រទេខ្ញុំសង្ងំលេងតាឯងកោតមកខ្ញុំស្ដាប់ទោះជាគ្មានកូនក៏យើងនៅតែស្រឡាញ់គ្នាជាដរាបរហូតដល់ចាស់រៀងរៀងខ្លួនណាឯងខ្ញុំជាស្រីមិនអីទេខ្ញុំខ្លាចតែលោកប្តីវិញទេមួយថ្ងៃមួយថ្ងៃចោលផ្ទះបាត់បាត់ទុកចិត្តអីបានទៀតហើយបងតោះឆាប់ចូលក្នុងឲ្យលឿនឡើងវាដើរដើរទៅវាទៅយើងមានស្អីឲ្យវាលួចហើយយើងចុះឲ្យបាត់បាត់ទៅវិថីតែ
ពួកអាយឃើញទេផែនការរបស់អញមិនដែលផ្លត់ស្ៀមម្ដងណាទេលោកបងកុំតានឈឺច្បាស់ស្មានតែលួចបានរបស់នឹងមកអាយូយលោកបងអញ្ញាអែងអែងខ្ញុំនៅខាងក្រោយណែហៅនេះហៅហើយដូចក្រែងគេដល់ត្រីហ៎មិនក៏ឆាប់មកវិញម៉េះអឺរកត្រីមិនបានបានតុងខ្លាមឆ្ងាញ់ណាអញតរកខ្ញីគេ 3-4 មើលមកខ្ញុំតរកទឹកណោតជូហៃទៅណាមកណានឹងនេះផ្ទះចង់ឆាខ្ញីឲ្យខ្ញុំមករកខ្ញីខ្ញុំទៅហើយណាជប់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 សិនសពបើខ្ញីខ្វៃនេះមកចូលហូបជែកមួយពីសិនទៅមកអូយកុំអីអីអត់បងសុំថាបងមិនតិចមកបងនឹងអូនលេងលេងខ្ញុំកុំធ្វើចឹងមើលបដាស់មែនខ្ញុំមានប្តីហើយណាតិចរឿងនោះខ្ញុំយកទឹកដកខ្លួនឯងទៅខំធ្វើប្រពន្ធល្អរបស់គេទៅលេងអូយលេងប៉ះប៉ះណាកូនឯងចង់រៀនធំម៉ែលេងមុខឯងស្ងួតម្ល៉េះឯងមិនស្រួលខ្លួនណាខ្ញុំសួរឯង
មិនមែនប្រើឲ្យឯងដួសឆានតុងឲ្យខ្ញុំឯណាខ្ញុំមិនស្រួលខ្លួនឯងនេះនិយាយឡើងចង់តែមានរឿងគ្មានអីសោះក៏បង្ករឿងដែរឯងវាមិនកើតគេកាមកដំណើរនឹងឯងដែរគេមានកូនមកកន្ទេលយីប៉ែឯងវាអាតែប៉ែឯងក៏អាដែររឿងអីមកមិនតើតែខ្ញុំហឹមជាមិនខ្មែរតែមិនតើដែរតមករត់ប៉ប៉េះស៊ីទៅស៊ីម្នាក់ឯងទៅអញទៅហើយយីមើលទេបងនេះពេញលក្ខណៈប្រុសមិនច្រឡោះដោយបងឯងចឹងខ្ញុំក៏ពេញលក្ខណៈដោយលបងឯងដែរតើលបងឯងមានកូនមកកតើខ្ញុំរកតមួយធ្វើឆ្នាំក៏គ្មានដែរខ្ញុំជាងល់លបងដឹងទេមកភូមិយើងនេះណែណាណែណាក៏គេមានកូនដែរអាចាងយ៉ាងដូចខ្ញុំនេះនិយាយមិនអួតទេគាត់នៅកន្លងក៏មានកូនដែរអាចាងចាក់ហេហេម៉ាចាក់ចាក់ហេហេចាក់ចាក់ចាក់ហេបងហុកចេះយីហេហេបងដល់ជួយនេះចេះចាក់ហេអាចាងវាថាខ្ញុំអើតើខ្ញុំគិតថាខ្ញុំថាឯងមិនអាទេនេះបើប្រពន្ធណែច្បាស់ដូចថ្ងៃអញ្ចឹងអញហ៊ានភ្នាល់ដាក់គោមិនដឹងខ្ញុំភ្នាល់ដាក់ស្រែទាំងអស់ខ្លួនវាអាចង់មានប្តីប្រមាណតិចក៏គ្មានកូនដែរវាជាស្រីអាមិនមានកូនទេបើចង់បានកូនតើតឡើងក្បាលវាបងនិយាយត្រូវកញ្ញោមគំធោជុំចឹងលែងស្អាតហើយអូនខ្លាចអីបើវាលែងអូនឯងមកយកបងវិញទៅបងចាំតែទទួលតាចាំមកណៃជាមួយបងហើយអត់កូនទៀតនោះពេលភ្លឺមិនក៏មិនដងចាំយប់អញ្ចឹងដឹងងើតពេញពើមទេដឹងពេញពើមដែរមិនក៏ថ្ងៃឯងមិនរែកមក
มันช่วยดังตะปลาเต่อมาแบบไปจับมาไว้มาจับจ่อเลยขย่มนะตกอมนังไงช่วยรัตเกะขยมติดมาชื่อนะโอ้ยกุยพักซองไม่ก็มายีสไอที่ได้มายีสไอขยมดูออกกูตัวปออันน่าซีรูดวิเจ้าสับบ่อไอ้นังนะซีครูนไอ้เจ้าครูนเองโอ้ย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 รู้ใครเชื่อไหมไม่ก็ขยมชื่อปรุตไอโลลานึงนะไอเหลือขยมจีฮะเฮ้ยสอมตาไอ้ยังสอบใครไอ้ไม่กระสายข้างมาเลยเคยไอ้จักขยมหนึ่งนะแน่ไอ้ทั้งไงก็ปูเฮ้ยไอ้ละมอมเติบเตะเฮ้ยจำบังไฮได้สั้นเต้จำลางเต้แต่งออกนี่ขยมเคยไอ้หมกสอยไปคลายไอ้มันตรวจครัวนึงนะไม่เนี่ยนาเจต้าอย่างยมกรุเปนูเต้ไอ้จำตะมือจำตาสันซอมเรื่องจ้องสันซอมเรื่องแต่ต่อไปหยบมาอย่างแล้วนึง
អូយ ឯងដោយ សារតេះ គេ ទៅ មុន ទៅ ចាំ ខ្ញុំ ទៅ តាម ក្រោយ ខ្ញុំ ឃើញ ឯង មក ស្អុយ ប៉ែ ក្រាញ់ ឯង ស្រួល ខ្លួន ឯង គ្មាន ណា ចេះ តែ ញញឹម គ្រប់ ពេល ដូច គ្រាប់ ជី ត្រូវ ទឹក ចាំ តែ មើល ចាំ តែ ចាប់ កំហុស យ៉ បកែ ធ្វើ ត្រាប់ តាម គេ ណា តើ ណោះ Cái Cùng rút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  Ai Cái Hồi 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 Bọn ai đi khôn ná Khi nhóm này chụp ở đây hai ແລະຮຽນບໍລະເທດມາຕາມເມືອຕິດປິຈັບໃບການນະນາຫາຍຕ້ອມຕ້ອມເຕຄຍົມມາໃບອ້າຍແຕ່ມື້ថ្ងៃໂດຍມື້ຄາມາຊ្នាំຈັ່ງຄຍົມດັງຫາຍຖ້າອ້າຍປະປົນເກຕາຍຄຍົມມາດອກຈິດວິມຮູດຫາຍບາດັງຈັ່ງໄດ້ Chúng mà rõ khi nhóm tên Khi nhóm bị bạ chết chẳng thể ngọp thế Bọn đấng Thay mình đấng phương mách Đầm bầy ai nhá Miên đây cũng chát với cháu Ui Cũng cắt rếp đang chăng mất ไอ้ยาปะปนខ្ញុំតាបនសុំកូនហើយនេះលោកតាខ្ញុំមិនចង់យកប្តីខ្ញុំទេខ្ញុំសុំយកប្តីទៀតសុំលោកតាកាច់ប្តីខ្ញុំឲ្យស្លាប់ទៅ Ô, đợt anh mình bỏ hai hôn Chẳng anh chạch đây nên anh ạch lập nương Nghe đi Thật tiếc binh Lúc mình cướp tên mươi tiền bổn Mươi trăm tốt Ngọc ở đây miền tư tư Viết lập thôi Viết lập thôi Xong lên sân hai lúc ta ខ្ញុំភ័យនឹងឯងតែយូរពេកឡើងផ្អែមមាត់អត់ទៅហើយនេះណ៎ឯងថ្ងៃនេះបានមកហូបអីអ្ហ៎អ្ហ៎
មានមនក្រាបមកសបកស្ងោទុកឲ្យឯងណាអឺតោះរៀបបាយមកតន់ឃ្លានមនស្ងោផងចាចាអូយអូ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 ស្ងប់ដេកទៅអូយអូយអូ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 យអូយអូយជីឯងឯងក៏ឈុតម៉ែស៊ីមွန်ស្ងោអស់មិនតាន់អ្នកតាកាច់តាន់ហន់ហ្មងហើយអូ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 ខ្ញុំក្លាចណាខ្ញុំខ្ញុំក្លាចណាអូយអូយអូយលងីអូយអូយក្លាចណាអូអញកុំខ្លាចគេធ្វើអីអញកើតទេអូយអូយលងីណាអូយទៅតាមមកយកខ្ញុំនឹងអាស្លាប់អូយដងទឹកត្រជាក់មកក្អមកមកលាយទឹកងូតអូយឯងត្រមបន្តិចទៅអូយលងីខ្ញុំតែចាំមកវិញទេអូលងីអូយThank you.
ឯងមើលស្អីពីខ្លួនឯងទៅដឹងបើឯងជាអញគួរធ្វើយ៉ាងម៉េចឯងតឹងទ្រូងណាស់ហីអញ្ចឹងឯងស្រែកទៅអញថានឹងអានឹងមែនមិនក៏មិនអោនទៅក៏មិនទាន់ដេកទេណាអូអូខ្ញុំក្រត់បើហើយឯងឡាប់មិនដេកមកអីដែលប្រុងនឹងកើតឥឡូវវាកើតហើយខ្ញុំត្រូវចេញទៅពី3ថ្ងៃតែចាត់ចែងយ៉ាងណាលៃលោកទៅ
Nhóm chẳng cái chạy cái nạp sẽ bụt mẹ sân. Ai cái chạy tới anh ơi. Chàng xôm thoai bằng cung lục ta. Chàng. Chàng bàn xâm lạp mình nụ. Chạc xông cho rô cao lục tà phong. Chộp tè huynh. Bác gót chê miên tô hai. Tâm bụ viết tử. Tơ phân nơ viên mốc. Lực loài nà lục tà. Tự ọ. Cát lăng nói xa khá miên côn. Khăng khô. Khăng khô. ខាងខាតលោកតាខ្ញុំគ្មានបំណងទេអឺហើយមើលស្អី Ui. Tớ cái khơi ngọc lên ơi. Ơi, bà mình đăng, chú bà chưa mình đăng. Đào trong sông phơi trên mình lên từ cá đó. Chứ, nếu nâng miên nản ta vậy. Dụng này chặt cá. Anh sẽ mang tạo việc cỏ. Cỏ ấy à. Bắt đầy việc bà cái rò xì xong ấy nè. Nè, anh khơi, ai ta là nghỉ lá đó. Miên một vệch bây giờ chọn một khuôn. Bỏng vệch đầm lông tỉnh đăng à. À chút, biết rò xì anh đăng.
វាអើយថ្លង់អើយដើរលឿនណាហឺអោសកម្មឲ្យខ្ញុំផងណាបងតែខ្ញុំចាក់ទឹកក្តៅសម្រាប់បងខ្ញុំពិបាកចិត្តណាស់យើងស្លាញ់គ្នាតាំងពីក្មេងតែពុកម៉ែបងគាត់មិនពេញចិត្តតែខ្ញុំជាប្រពន្ធគេខ្ញុំនឹងតាមស្រឡាញ់ខ្ញុំឡងចឹងទៅខ្ញុំក៏តែសាយដឹកបងតាមមានឯដូចណាសុំញាណកានបងតកានសុខទេពពកុំបីក្លៀនក្លៀនណាខ្ញុំលាហើយវាអត់ខ្ទួផងហ្នឹងតុកគិតពីដៃខុសវាទុកនៅក្នុងពីងនេះសោះវាចងមាំណាវើយចាប់ចាប់ទៅតិចទៅវាភញាក់បៃកាឥឡូវហ្នឹងណា
នាងនឹងឆ្លាតគាត់បាកុំមកគ្នាយក4នាក់ស្មានអាយុរបស់នឹងបានណាអេអាយូយសោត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 អីអាតិចជាក់នឹងគូលាអញមើលម្ដងតាមពិតនេះនឹងមិនចោលយើងសោះថ្ងៃនេះយើងចាញ់បោកនឹងឯងចាំមើលថ្ងៃក្រោយចូលខ្លួនហើយនឹងអត់កុំថាយើងកាច់ទៅសោះណៃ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 អើនាងតាណាលបងចាំខ្ញុំបងខ្ញុំទៅដែរនាងបើថែមនាងថែមដាក់ទីងដាក់អត់ឡាអូនឡាអូយដាក់ទីងដាក់អណោនាងណយអណោលៀងណយមកតែរួចខ្លួនហើយអញ្ញាខ្ញុំខ្លាចពួកវាដូចសមន្តតាមខ្លួនទៅណាក៏ឃើញពួកវាដែរវាបងសម្រាប់ខ្ញុំហើយអញជួយខ្ញុំផងកុំអោយខុសម្ដងហើយម្ដងទៀតទាំងខ្ញុំទាំងឯងភ្លើងផ្ទះយើងភ្លឺផ្ទះយើងភ្លើងផ្ទះគេភ្លឺផ្ទះគេប្តីប្រពន្ធខុសត្រូវអីនិយាយគ្នាកុំជឿពាក្យអ្នកដតីគេញុះញង់យើងរៀបការពេញច្បាប់ម្ដាយទុកឪពុកដាក់មានខាន់ស្លាក្រយាសំពះឯងក៏ត្រូវបានវែងឆ្ងាយដីប្រពន្ធត្រូវចេះជួយគ្នាទៅវិញទៅមកខ្ញុំជាអ្នករកស៊ីចិត្តឆ្ងាយចំណែកឯងជាថែផ្ទះបាយទឹកសពបែបយ៉ាងខ្ញុំគិតថាចង់សុំកូនគេមកចិញ្ចឹមកុំឲ្យស្ងាត់ផ្ទះរឿងចាស់យើងបំភ្លេចចោលទៅកុំទុកក្នុងចិត្តអីខ្ញុំពីអ្នកប្តីប្រពន្ធកន្លងមករស់នៅមិនចូលសម្រងគ្នាព្រោះតែអត់កូនតែឥឡូវពួកខ្ញុំមានកូននឹងគេហើយសូមលោកតាជួយថែរក្សាកូនចៅផងថ្ងៃមុនខ្ញុំបានលេងសើចជាមួយនឹងលោកតាសូមលោកតាកុំប្រកាន់ទោសកូនចៅអីមកថ្ងៃនេះកូនចៅយកដង្វាយមកថ្វាយលោកតាសូមលោកតាអញ្ជើញសែបសោយហើយជួយកូនចៅឲ្យរកស៊ីមានបានសុខសប្បាយជាប្តីប្រពន្ធមានចិត្តស្មោះត្រង់នឹងគ្នា
រហូតដល់ចាស់សាក់ស្កៃទេលើកទេលបងអត់ទិញកទេលមួយហើយទេលើកទេលបងអត់ទិញកទេលមួយហើយទេលបងអើយចាំទិញរួចទេនាងអើយរួចអមទឹកនឹងលក់តម្លៃយ៉ាងម៉េចដែរអមើអញ្ជើញមើលកណាត់ណែល្អល្អណាអញ្ជើញមើលបន្តិចទៅណាទិញផ្ញើកូនចៅទៅណាយាយទិញទៅហោកហោកទេណាអត់ខ្ញុំក្រោះសួរទុកទេទៅណាទៅណាឈប់សិននេះឯងចង់រត់ទេឆ្លាក់ណាមកអញមកក្តារចាប់បីណាវើយពួកឯងចាត់ការវាភ្លាមអោយវារៀងអស់ហើយនៅក្បួនផោស្មានតែយើងភ្លើជឿនឹងឯងវាយវារស្រីចំណៃបងមកជឿទៅតើខ្ញុំទៅខ្ញុំថាគេជិះពាក់ខ្ញុំយូរហើយទីបានយើងចែកគ្នាតែខ្ញុំក៏ពុកបងស្គាល់ខ្ញុំមានខោលោអញជឿពាក្យកណ្ដាសិននៅកន្លែងណាជួយអញទៅណែដល់ហើយនៅនឹងកុំលេងល្បិចណារត់មិនរួចទេពួកបងចាំខ្ញុំទីនេះហើយកាលណាខ្ញុំបកដៃហើយចុះមកភ្លាមនឹងបានប្រចាយហើយអើទៅលឿនណាមានការអីនាងចាលោកពួកវាជាខ្ញុំបំរើពួកខ្ញុំតាំងពីទូចឥឡូវជីវភាពមិនធូរធារគឺលោកពុកឲ្យខ្ញុំយកពួកវាមកលក់ឲ្យលោកនឹងណាខ្ញុំត្រូវចិត្តពួកវាសិតតែកំឡុងពេញចុះនាងលក់ថ្លៃប្រមាណ
ម្នាក់5ណែន4ណែន20ណែនខ្ញុំលួចទាំងអស់អីអីគេចាំមិនណែថ្លៃគូសំអាម្នាក់លាត់បន្តិចចុះ2ណែន4ណែន18ណែននាងព្រមទេណាយខ្ញុំលក់តែលោកត្រូវប្រយ័ត្នពួកវាអាណែអរគុណហើយលោកតាកែមកមកតោះហេហេហេលេខខ្ញុំលេខខ្ញុំហេហេមិនកូនចឹងអោយលេខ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 អោយអោយអូណាហើយទ្រាំទ្រាំទៅខ្ញុំចិញ្ចឹមឯងលែងរស់ហើយអូលោកតាកែប្រយ័ត្នពួកវារត់រួចណាខ្ញុំលីហើយអូនាងតែចុះកុំអារម្មណ៍អីតែទៀតសពើខ្ញុំចាច់ទៅហើយចាសុខសប្បាយណានាងចាហឹមតែខ្ញុំហើយចូលលេងសិនអីអរគុណហើយខ្ញុំប្រញាប់ទៅក្រែងយប់ហាតាមតាហើមទៀតដល់ផ្ទះហើយជួបតែខ្ញុំសម្រាប់សិនអីចិត្តជប់ហើយអ្នកអរគុណហើយអ្នកខំស្រោបន្តិចក្រែងលត់តាន់នេះនេះហើយពេញមានបញ្ញាបញ្ឆោតយើងឲ្យសាញ់ពីងខ្មោចទៅចោលនឹងព្រៃហើយឥឡូវវាលួចយើងបាត់ទៀតអញចេះតែកែកុំជឿវាកុំជឿវាតែឯងថាមិនអីទេអូណែជប់តិចគ្នាមើលធ្វើម៉េចចាញ់រួយនេះច្បាប់ប៉ុណ្ណឹងស្មានតែចងអញជាប់ហេះ
ត្រាំដឹងបានទេវើយអត់ជិះបានជាទៅរកសឹកក្រៃផ្សេងមិនអោវាសយយ៉ានេះដើមទ្រង់ប្រមហាខាច់ស្អីម្នាក់បើជួបវាម្ដងទៀតសម្លាប់វាចោលទៅលឺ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 ឆាប់ឡើងអូឆាប់ឡើងអូលឺលឺចាយផ្លូវគ្នារកព្រៃខាងមុខនោះណាឆាប់ឡើងលោកឃើញទេណាអូអត់ជឿណាវើយសម្លាក់សិនតាស្អីទៅទៀតអើអញក៏គិតចឹងដែរដេកយកកម្លាំងសិនអត់បាយថ្មាយចិនបោកវាអើយអើអានមិនជឿបើវានិយាយដូចមែនប៉ែនពេកម៉ោះម៉ោះចុះផ្លាញ់ចប់គ្រឹបវាវាយអត់ណាទេហៃមើលមុខអញអើយបាជឿបាជឿអូយអូយដែលនេះពិតជាមូលមែនមានអីស្លាប់ហើយម្ដងនេះអញទម្លាក់នាងឯងឲ្យងួតណាយអ្នកកុំមាត់កុំឲ្យអ្នកទី3ដឹងខ្ញុំយកអ្នកធ្វើប្តីហើយយកប្រាក់នេះរកស៊ីស្រួលជាងអ្នកកុំធ្វើបាបខ្ញុំណាជប់ធ្វើចោលទៅអូនឯងនេះចង់ជាឆ្លាតមែនបិចោតបងពីរដងទៅហើយតែបងស្រឡាញ់ពិតជាសំណាងបងមែនខ្លួនប្រានអូនន
ឹងប្រកល់ឲ្យបងអូនស្លាញ់បងដោយស្មោះចិត្តមួយថ្លើមមួយអូនខ្លាចតែបងស្លាញ់អូនមិនស្មោះទេបងស្លាញ់អូនស្មោះបងហ៊ានស្បត់ណាអូនមិនដឹងចិត្តបងទេឥឡូវអូនឯងឲ្យបងធ្វើម៉េចទៀតបាទស្លាញ់ស្មោះយើងស្បត់លិនដាតគ្នាទៅបានតើអូនបានណែណែយីប្រាក់អីឯងក្រែងឯងទៅទិញអីវ៉ាន់ហ៎ហួចបាត់ទៅណាមួយយប់អើវាមានរឿងហ្នឹងណាឯងដូចជាសម្បូររឿងដល់ហើយហួចរឿងស្អីគេអើរឿងប្រាក់ហ្នឹងណាហឹម